ហើយគាត់ដែរអស់ណាឡើយ8សបត់មកទៀតឯង8មកទៀតឯងកាគេប្រាប់ត្រូវតែទៅសងចំណងដៃគេវិញហ្នឹងហើយហ្នឹងទៅឲ្យបើឯងគិតទៅពីអត់មានសក្តីសុខប្តីប្រពន្ធឲ្យផ្អែមល្ហែមដាក់គ្នាសោះអត់ចេះខ្មាស់គេខ្លះផងមកគេកាយគេសងំជើនកូនអាតណៃឯងអត់ទេម៉ាំងទៅម៉ាំងមកម៉ាំងទៅម៉ាំងមកចាម៉ែខ្ញុំអត់ធ្មត់ទេខ្ញុំអត់ទ្រាំម៉ែខ្ញុំទប់អើចេះខន្តីអើចេះតិចក្នុងចិត្តទៅប៉ុណ្ណឹងសិនបងញ៉ាំបាយសិនឃើញហើយខន្តីកូនអាយក៏អញ្ចឹងដែរបើប្រពន្ធវាមិនពេញចិត្តកន្លែងហ្នឹងកាត់បន្ថយខ្លះទៅមិត្តភក្តិទៅម៉ែមិត្តកដោយភក្តិកដោយគួរលើកមិនគួរលើកកុំលើកកុំអោយអាប្តីប្រពន្ធយើងនេះវាក្តៅក្រហាយជាមួយគ្នាអាតោះចេះយល់ចិត្តគ្នាទៅវិញទៅមកបានវាមានសេចក្តីសុខក្នុងគ្រួសារបកូនឯងនៅតែកាន់តទូរស័ព្ទអត់គិតរកអីធ្វើអីគិតតែពីរឿងបិទភ័ក្រមិត្តភ័ក្រងាប់ហើយខ្មាស់គេណាលោកអើយយកខ្មាស់គេណាវើយយកដាក់ក្នុងបេះដូងខ្លះទៅកុំយកបេះដូងមកដាក់ណាត់ពេកតែចឹងមិនឈប់ទេរឿងរ៉ាវហ្នឹងកូនអើយគេប្រឹងលេចចង់ហ៊ានដាក់កាត់ភូមិខ្មាស់គេដាក់មិនម៉ែអើយយើងយកដាក់ដាក់ក្នុងបេះដូងទៅយើងវាមិនសូវនិយាយយើងអត់ធ្មត់អត់ធ្មត់បើយើងយកតាអាបេះដូងមកដាក់លើអណ្ដាតហ្នឹងបេះដូងចេញមកបើបន្ទាប់នៅអណ្ដាតហ្នឹងអញ្ចឹងគិតអីទៅហ្នឹងគិតអីទៅហ្នឹងអញ្ចឹងវាមានឯងរៀនយកអណ្ដាតដាក់ក្នុងបេះដូងខ្លះមើលដាក់រហូតហ្នឹងគេរស់ស៊ីមានបានមានឡានមានអីជិះគ្រប់គ្នាឯងគិតទៅប្រកាប់ប្រចាក់គ្នាគិតទៅចុចនៅហ្នឹងហើយបាយមិនច្រាំមិនច្រាំអីទេចុចទៅហើយមិនទៅយកហើយមកដួបាយច្រាំនៅនេះខ្ញុំមិនស៊ីបាននឹងច្រាំទៅបាយទៅប្រចាំគេមែនហើយនឹងចុចទៅទូសំនៅហ្នឹងអញ្ចឹងអូយយកក៏បានហ៎អើយពេលបាយឡើងដូចស៊ីបាយនៅប្រទេសអាសេរីមិនទេនេះអើយទេសេរីមិនបាញ់តែគ្នាតែរហូតយ៉ាងនេះហើយមហូបយកពីប្រទេសអាសេរីមកដែរទេហើយកូនជិះពេលឯងកាកូនយកអាចារ្យពីអាសេរីមកទៅទៀតដែរគ្មានចូលធ្លុកនេះចុះឡើងធ្លាក់ឡើងមិនឃើញណាអត់យកបាយសង្ងំឆាតមិនឃើញអត់វាឈឺនោមនេះអីមើលអញអញអត់ខ្លួនឯងទៅយកណាស់ដល់បណ្ដោអញ្ចឹងឃើញវាមានអាកាសហេហ៎មកបាយទៅយកមកហេមកបាយអីគេឲ្យខ្ញុំទៅដួសបាយមកបាយអូខ្ញុំម្ដងឲ្យគេដួសម្ដងទៅដួសខ្លួនឯងមើលអាកូនឯងទុកបើដួសហ่าឡាយទៅឈរនៅនិយាយទូសັບនៅហ្នឹងហីកូនឯងទុកអេរយ៉ាសັບនៅឲ្យដាក់យកខ្លួនឯងឃ្លានដាច់ចង់ដាច់ពោះហើយមួយអីយ៉ាងនេះកូនអើយអាពេលបាយឡើងនឹកឃើញតែអាចារ្យហ្មងបងអាចារ្យឈ្មោះសិតតាផ្លាក់ទីនមកមើលពលាការសិតតាដៃជ្រេះស៊ីគេធ្វើអីកើតអាចារ្យទៀតអើទៅបាយអាចារ្យនេះណានិយាយទៅនិយាយមកចូលរឿងអាចារ្យហ្នឹងទៀតណាឧបដឹកពីអាចារ្យហ្នឹងហើយអ្នកមើលបាយទៅកូនលេមកលេកបានហើយគេថាណែចាស់ពីដើមមកពេលហូបស្អាតឲ្យនិយាយគ្នាទៀតអត់បានទេណាជីដូនជីតាយាយខ្ញុំតាខ្ញុំពេលបាយក៏ឲ្យនិយាយឯងគាត់ថាស៊ីបាយឲ្យដេកនិយាយអង្គុយនិយាយតែមិនតាន់បាយគឺឲ្យនិយាយឯងមើលម៉ៃមើលធ្វើតិចបាយចានកូនឆុងតែឆាងបីមុំម៉ាំងចឹងឲ្យគេស្លាញ់មិនហ៎អញហើយបាញ់ស្លាញ់ឯងបើមិនស្លាញ់ក៏គ្មានអ្នកគាត់ទេត្រង់ទៅហ៎ចិត្តអែមហែងខ្លាំងបាយអាសេរីបាយអាសេរីមែនទៅពេលឲ្យញោមញ៉ាំទៅពេលគេបាយចិត្តថាគេនឹងខូចវាណានេះចាំពាក្យនឹងយូរឯណាតាហ៊ឹមដេញខ្ញុំដៃហូបឯងគេអញមើលទៅឆ្លុញអាងនេះទៅមែនចឹងសំមុខឯងសំមុខចឹងណា
អាចាហេអានឯងទៅអានឯងទៅឡើយគេដេញខ្ញុំហីអានឯងទៅឡើយមកបែកឆាប់អេហេដេញម្ដងដេញម្ដងហៅមកទេអានមានឯងទៅឡើយមកមកមកបាយសិនមកអាណាបាថៅអាណាបាថៅមុនទៅណាបាយសិនកូនមកញ៉ៃមើលតិចដេញខ្ញុំតិចហៅតិចដេញអត់មានចិត្តផ្អែមល្ហែមមួយគ្នាសោះដេញប៉ុណ្ណាទៅមែនតើដេញពូនឆ្លួរតែគ្នាអត់ចេះអត់ធ្មត់អីសោះងងងាយអង្គុយបនឲ្យតែខ្ញុំដេញឯងម៉ែគាត់ខ្ញុំនិយាយប៉ុណ្ណឹងទៅភ្លាមឃើញហើយឥឡូវគាត់ខ្ញុំនិយាយប៉ុណ្ណឹងអត់ដឹងគេទៅអើឃើញគេទៅប្តីប្រពន្ធណាខុសអីត្រូវអីកុំយកអាពាកដេញហ្នឹងកុំយកអាពាកដេញគេមនុស្សគេឌឺតាកូនគេឌឺតែយើងដេញគេឌឺយើងណាកុំចង់ឈ្នះរៀងខ្លួនធ្វើខ្លួនឯងឌឺរុយអាចង់ឈ្នះរៀងខ្លួនហ្នឹងហើយដល់វាលេីធ្វើខ្លួនឌឺរុយដេញគេឲ្យទៅយកអាណាយកទៅពេលគេទៅយកអានោះថាគេមួយមួយភ្លើងហើយមួយថែមសាំងមិនមែនមួយភ្លើងហើយមួយយកទឹកប្រឡុតទេអើយងាប់ហើយលោកអើយប្តីប្រពន្ធអីយ៉ាងនេះមួយភ្លើងមួយសាំងតែអាចារ្យនោះក្រាស់ទៀតទៀតចាទៀតចូលដល់អាចារ្យទីអត់ទេមិននឹកឃើញទាំងអស់ដើមហេតុមកពីបានកូនបានគ្នាក៏ដោយសារអាចារ្យមើលដែរកុំបាច់ទៅរាប់រៀបវិញពេកមកធៀបបាយជាអីម៉ែមកអញដល់អញ្ចឹងពេកដែរលេបបាយចោលហើយកូនឈប់និយាយអីគ្នាណាហូបហូបបាយឲ្យស្អាតសិនចង់និយាយតែដេករឹងនិយាយវាងាចាទៅស៊ីតាហើយហើយស្មានហើយហើយបាយនិយាយមើលហូបដាក់អីកុំខ្វាយខ្វល់ច្រើនពេកនេះថៃនេះថៃហើយនេះនេះជួយជួយឃើញតាបងពុញអ្នកបាយនេះដាក់ចោលតាម៉េចឃើញតាជួយឃើញទីបោះចោលទៅបានស៊ីផងខ្ញុំនៅនឹងយើងនៅនឹងខ្ញុំនៅនឹងយើងនៅបរិហាយអស្ចារ្យមកមកវាហើយចាំទៅមកខ្ញុំតាមខ្ញុំទៅស្រាប់វាអីគេសួរតាមទៅចូលស្រាប់លោកទេបានបាយឆ្ងាញ់ជិះទៅបើហើយប្រមូលគ្នាប្រកាប់គ្នាហើយចាស់តើបាយស៊ីចុកបាយស្រះមកធំអីទេបាយបាយចាស់ធំអីទេទៅទុកតែឆ្កែបានស៊ីក៏មិនលេងខំគ្នាណាមនុស្សទៅឆ្លាក់នឹងពេកលេបរួយទៅអាចថាអាសរីអាសរីមែនបាយធត់ទៅជះចោលអស់ហើយអើធត់ហើយតើដល់ពីណាគេមើលទៀតហើយតើញោមញ៉ាំងញោមញ៉ាំងរត់ទៅរឿងហត់ទៅរឿងម៉េចមើលម៉ែបើម៉ែបុកទៅណាមើលមើលម៉ែបាត់ម៉ែទៅណាកុំប្រាប់វាកុំឲ្យវាដឹងថាយើងនៅទៅណាកុំប្រាប់វាសោះអញ្ចឹងសោះទីរយកុំប្រាប់វាអូថោស៊ីអីយីប៉េបងវាកំពុងតែជួគ្នាចឹងហើយយ៉ាងងាប់ហើយណាអីវៃត្រមតែមកបន្តិចសិនទៅមិនបានមកដែរមកអាចកែគេឆ្លុះគ្នាមិនតែស្ដាប់ទេមករស់ស៊ីដែរបែរអានេះវាមានកណិតគាត់ដើរទាំង2ទាំង3ម៉ែវារៀបទីវាមិនសង្កំចើណាចុះដល់ឡាយតាអញហើយយកវាយគ្នាមែនគូគ្នាម៉ែម៉ែបុកម៉ែបុកទៅងំទៅណាបាត់អីអូយម៉ែម៉ែបុកសុំទៅអោបរុំហូអោបរុំណាស់ហើយនេះម៉ែម៉ែបុកម៉ែម៉ែហើយអ្ហាគេជីកត្រង់សេមួយហីពេលបាយលឺសូរចឹងរត់ចូលត្រង់សេនឹងសំណាជិះមានគួរថ្នោតគ្រាន់នឹងអែបហ្នឹងកំបីដោយទាំងយើងទៅទៀតនេះ
ជីជីអើគូដូចចឹងសោះនោះលិសោលយុទ្ធហោះមកឯចេះតែព្រឺទៀតនោះមានសួរអ្នកអើយចាលើកដៃថ្វាយព្រះអីនឹងធ្វើអីហ្នឹងហ៎ជូតចានហ្នឹងឃើញអត់យីកំលើកចានបាញ់ហើយនៅវាមើលជូតចានហ្នឹងធ្វើអីគេធ្វើបន់អីអូយកំពុងតែជូតចានហ្នឹងណាហើយមើលឃើញអត់ងាប់ហើយវៃដូចភៀលភៀលនេះអត់ទេកូនអើយសេវាហ្នឹងវាអូងាប់ហើយវៃលាក់ទៅដល់ឃើញអត់នេះនេះនេះឃើញអត់អើអូយថ្ងៃនឹងមានបានធ្វើខ្លួននេះណាមើលមើលនេះអានេះមុខស៊ីនណាស្អីស្អីក៏ស៊ីនទាំងអស់ហ្នឹងណាអូចាំផ្លែទៅចាំផ្លែទៅអើវ៉ៃស្ដាប់ដូចអត់សូវច្បាស់មិនទេកូនអូយកូនណាស្ដាប់ដូចអត់សូវច្បាស់ទេអ៊ីនធឺណិតរៀង slow អញ្ចឹងម៉ាអើអើអើនិយាយមកនិយាយមកនិយាយមកអីយ៉ាណាជូនច្បတ်កំណើតខួបកំណើតខ្ញុំមួយផងខួបកំណើតចាអេហើយពីណាគេធ្វើឲ្យធ្វើខ្លួនឯងហ្នឹងណាធ្វើរាល់តែឆ្នាំហ្នឹងអូយឆ្នាំណាក៏ធ្វើដែរងាប់បេះខួបកំណើតថាចម្រើនប្រជញ្ញកំហុប7ថ្ងៃអីចឹងទៅថាមិញលែងដោះអស់ហើយមកធ្វើខួបកំណើតអី7ជាន់ដ7ជាន់នំស្អីគេនំ7ជាន់7ជាន់ហឹមហើយកាត់លោកសមួយទៀតស្អីគេស្លៀកពាក់សចា7ថ្ងៃមែនអត់ទេខួបកំណើតហ្នឹងធ្វើឲ្យដូចអ្នកអំពេញហើយចុះតម្រូវឲ្យស្លៀកស្អីទៀតហើយស្លៀកឈុតសហើយដាក់បោខ្មៅមួយផងអូហាហើយសពមែនអត់ទេខួបកំណើតហ្នឹងនេះបើមិនចឹងបើនេះហើយធ្វើនេះណាអ្នកអើយតែខ្ញុំវាជាប់ជួសជុលហើយវាហុយផងឥឡូវហ្នឹងខ្ញុំយកទៅធ្វើនៅវត្តធ្វើនៅវត្តចាអូអញ្ជើញអ្នកឯងទៅកំខានណាអ្នកនៅវត្តមានតែធ្វើបុណ្យសពមែនទេខួបកំណើតខ្ញុំហ្នឹងណាអូយឆ្ងល់ដែរនេះហើយអ្នកឃើញមិនអត់ទៅធ្វើខួបកំណើតនៅក្នុងវត្តចឹងវិញហ៎គេឆ្លាប់នៅខាងនោះតៅយើងធ្វើខាងនេះមិនមានស្អីអ្នកមានតែបញ្ហាអីមកខាងម្នាក់ហ្នឹងឯងឆ្ងល់ដែរនេះហើយចុះបើអត់ធ្វើខួបកំណើតហ្នឹងវាយ៉ាងម៉េចអត់បានទេអ្នកអើយតែអត់ខានតែមួយឆ្នាំគឺខ្ញុំឈឺហ្មងអញ្ចឹងបានថាជួសជុលផ្ទះយ៉ាងណាក៏ដោយក៏ខ្ញុំខំតស៊ូធ្វើដើម្បីកុំឲ្យវាឈឺណាអញ្ចឹងចាព្រោះឆ្នាំហ្នឹងអត់ធ្វើមើលវាឈឺអត់អត់ធ្វើមកកើតវាត្រូវតែឈឺអញ្ចឹងខ្ញុំឲ្យច្បတ်តអ្នកហ្នឹងខួបកំណើតខ្ញុំហ្នឹងចាអ្នកអាចទៅកំខានណាអ្នកណោចាអូយនេះមកដែលឃើញចឹងណាស់នឹងឲ្យខួបកំណើតខួបអីដើរឲ្យគេប្របាក់គេមើលវិញចាខ្ញុំសួរដូចឆោតណានេះចាថ្ងៃហ្នឹងមានកូនប៉ុន្មានអ្នកខ្ញុំមានកូនប្រុសតាមួយមានតែមួយទេចាអូហើយហើយអញ្ចឹងជីវិតឯងដែលចេះខ្លាចខ្មោចអត់អូខ្លាចណាស់អ្នកអើយពេលដែលខ្ញុំមើលកូនម្ដងណាចាញ់ចាញ់អារឿងខ្មោចមកខ្ញុំផ្ទុកមុខចឹងណាអូទុកចឹងអូហើយជូនោមអត់ហ៊ាននោមទេនោមដាក់ចពុតហ្មងអូសិននោមដាក់ចពុតចាហើយកូនប្រុសខ្ញុំក៏ដូចគ្នាដែរអូទាំងម៉ែទាំងកូនខ្លាចខ្មោចដូចគ្នាអូហើយអញ្ចឹងជីវិតឯងហ្នឹងមានតែឆ្លុះកញ្ចក់មើលមុខខ្លួនឯងអត់មានអត់ឆ្លុះហើយអូបើតាមខ្ញុំមើលទៅមុខជីវិតឯងដូចខ្មោចដែលគេដុតរោលឡើងខ្មៅហ្នឹងអញ្ចឹង
មុខខ្ញុំធម្មជាតិណាអ្នកមុខធម្មជាតិអីចាបើអញ្ចឹងធ្វើរោងខួបកំណើតនៅមុខប្រជាទៅមើលគេណាមើលការសកសកគ្នានឹងខាយជាមួយគ្នានឹងតែឥឡូវមើលគេមានកូនមានចៅគ្រប់គ្នាឯងមានតែភ្លើកតែចាំងហើយមកយាយប្តីពុនឯងសុខសប្បាយទេអីអូសុខដល់កោប្តីពុនវាសុខអត់សុខសងសុខដោយទាំងអាចារ្យទៀតហ៎មិនត្រឹមសុខតែពីរនាក់ហ្នឹងទេមកនិយាយពីអាចារ្យហ្នឹងមើលមកដាក់របស់ទៅតែអាចារ្យហ្នឹងហ៎ហើយបានសុខសុខហើយសុខសប្បាយមិញធ្វើនិយាយដូចនិយាយមុខជាងធំមាំនិយាយខឹងមិញសុខពេកនិយាយថាប្តីឯងពេកការហើយនោះមានញ៉ៃញ៉ៃទូសាប់មួយស្រីមួយញីអីអត់អូប្តីឯងមិនដែរញ៉ៃញ៉ៃទេទូសាប់ប្រើប្រើមែនប៉ុន្តែរឿងញ៉ៃញ៉ៃចឹងចឹងអត់សោះបងដែរញ៉ៃញ៉ៃមួយណាណីទេនិយាយមែននិយាយទៅការងារការងារញ៉ៃចុះអាគីមប្តីឯងអូយប្តីឯងអត់ចេះញ៉ៃញ៉ៃទេធ្វើធ្វើទៅការធ្វើការរហូតនោះគ្មានចេះញ៉ៃញ៉ៃអីទេស្រួលណាអត់ដែរមានស្រីមានញីអីតាមទូសាប់ហ្នឹងស្រីញីអត់ហ្មងស្រួលណាហើយប្តីឯងប្រើទូសាប់មកអីប្រើអានចិចបើមានប្រើអីល្អដូចគេស្រួលណាគេមិនបាច់ចាំប្រើទំនើបបងខ្លួនឯងប្រើសិតតែអាមុតចេញថ្មីផ្សិតអាពួកអាម៉ាក់អាផ្សារឌីប៉ូគេឈួតគ្នាទៀតឯគេអាផ្សារឌីប៉ូគូជួយអាទិសរីថ្មីហ៎គេហៅគេណា iPhone នេះ iPhone អាគេហៅថតអីបានហ្នឹងអូហ៎អីគេអាផ្សារឌីប៉ូអាសេរីថ្មីឯងស្គាល់ទេមួយឯងថាហៅត្រូវគេទេចុះប្តីឯងដែរឈ្មោះគ្នាមកឯងអត់អត់ទេប្តីឯងស្រឡាញ់ឯងណាស្រឡាញ់ហ្មងថ្នមបែបដូចចានអញ្ចឹងឃើញមកឃើញតែងន់ចេះទៀតបាត់ញ៉ៃតែដើមចង់ឲ្យដើមស្រឡាញ់ណាស់ហ៎កូនមីងក៏ចង់ដែរស្រឡាញ់ណាស្រឡាញ់គ្នាល្អល្អណាស់ប្តីប្រពន្ធតាំងពីកាហើយមកនឹងស្រឡាញ់ណាស់អូយកំផគេច្នះហ្នឹងហើយសល់10សល់20ហើយប្រខំគ្នារាល់ថ្ងៃមកភូតក្មេងនេះទៀតគេថ្នមដោយចានដោយកែកូនឯងគ្មានថ្នមទេមានបោកទាំងចានសឹងបោកទាំងកែឯងទៀតហ៎ហើយមកភូតគេពីណាគេបោកចានពូហ្នឹងវាហ្នឹងខំប្តីវាហ្នឹងណាអស់ពីហ៎សល់មិញជាមួយរត់ចោលចរិតហ្មងណែក្មួយអ៊ំសួរតិចមើចាកាគួយឯកានេះអ៊ំវាមិននៅបានអាចារ្យណាមកកាន់ពលាឲ្យហើយអាចារ្យកាកាខ្ញុំមែនហ្នឹងហើយហ្នឹងហើយអាចារ្យវ៉ាន់នោះណ៎អាចារ្យវ៉ាន់ណ៎ចាហើយចុះគួយនេះចាខ្ញុំយកអាចារ្យសនពូអាចារ្យសនចាអូហើយអ៊ំនេះយកអាផ្លាទីនចាំអាផ្លាទីនអត់គ្រប់ទឹកទៀតអាផ្លាទីនកន្លែងទៀតខំគ្នាតែរហូតវាមិនមែនមកពីអាចារ្យទេនិយាយតែបន្តអាចារ្យចាមកប្រចាំមនុស្សអាចមើលអាចារ្យគេមើលពីរនាក់មើលឃើញទេគេលោកលោកលោកនេះចរិតវាខែឆ្នាំវាជួងកាប្រឆំគ្នាកុំចេះតែម៉ាត់ណាបន្តអាចារ្យម៉ាត់ណាបន្តអាចារ្យនោះ 100% និយាយប៉ែអើយតាណាក៏អាចារ្យដែរគេនិយាយនោះតាអាចារ្យមើលខុសខុសហើយមកចង់មិនរអាចារ្យមកស្អីចឹងនេះចង់ការៀបការសម័យអពតហ៎គេចាប់ដៃចាប់គូចាប់គូមិនស្រឡាញ់ក៏ដោយអោចាប់ទៅស៊ីសងនឹងគេចរិតរបស់គេស្រឡាញ់គ្នាគេឡើងរស់ស៊ីសម័យឥឡូវនេះគេឡើងអុកញ៉ាគេឡើងអៃអដាមអស់ហលីងអាចបន្តអាចារ្យណាអាចចុះច្នាប់ចឹងការកូនប្រមាណយកអាចារ្យស្អីចង់បើនិយាយចឹងនោះអាពតអាពតបងសាសនាកុំបកែកកុំឆ្លោះគ្នាអីអញ្ចេះទៅ
ពួកខ្ញុំដឹងចិត្តវាយូរហើយពួកម៉ាក់ខ្ញុំមកខ្ញុំចង់និយាយថាអញ្ចេះបើសិនជាវាចោលអាចរិតរឿងឆាវឆាវគប់ចានគប់ឆ្នាំងនឹងទៅកុំឲ្យប្តីវិខឹងធម្មតាប្តីប្រពន្ធយើងកុំដឹងថាប្តីខឹងយើងទុកទៅយើងកុំមាត់ហើយបើវាខឹងប៉ោកប៉ោកអញ្ចឹងអាណាទ្រាំបានវាធ្វើដូចវានឹងមកនៅទីអញ្ចឹងមិនដឹងរឿងអូអញឲ្យដឹងទៀតនឹងឯងហ៎នឹងឯងនឹងឯងរាប់អាននេះប្រហែលឆ្នាំហើយតាំងពីទូចទូចមករហូតដល់ឥឡូវនេះអញគ្មានអ្នកណាដឹងជាងជាងអញខ្លួនឯងឯងមិនមែនជាអញនេះឯងមិនដឹងឯងហើយម៉ៃនឹងក៏ចឹងដែរបើមិនមាត់ណាកាន់ជើងអាចារ្យមិនមាត់ណាកាន់ជើងអាចារ្យនឹងទៅយកអាចារ្យហ្នឹងណែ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 ប្រអប់មាត់អញផ្ទះបែកមាត់ឥឡូវហ្នឹងនិយាយឡើងនិយាយចុះនិយាយឡើងនិយាយចុះវារុញឯងណាប្តីអញនៅជាងោហ៎អញទៅយកអាចារ្យមកអឺទៅយកអាចារ្យមកទៅចេះមើលពលាអីគេឆ្លោះគ្នាទៅយកអាចារ្យអញមិនខ្វល់ទេតាណាណាតប៉ែប៉ាយណាម៉េចកុំកុំណាកុំឌឺមិនឌឺទេកើតណាមកប្រាប់ហើយអាចារ្យស្បែកជើងមកមកផ្ទះម្ដងម្ដងអាស្បែកជើងឯងមិនយកជូនដាក់លាក់ទេខ្លាចឆ្កែពួមមកស្បែកជើងអាចារ្យយកលាក់ខ្លាចឆ្កែពួមអូយធប់គេរបស់គេយើងម្ចាស់ផ្ទះការពាររបស់គេមិនបានអើតែការពារអាចារ្យដល់កាន់មាគេឆ្លោះគ្នាពេញភូមិយើងឆ្លោះគ្នាណាម៉ែម្ដងនិយាយឡើងចង់ចូលតាក្បួនប្រច័នមិនប្រច័នទេមិនទៅចឹងអើយម៉ៃបាត់មាត់ខ្លាំងមើលអស់ពីខ្ញុំម៉ៃវាខ្ញុំឈឺខួរនេះឥឡូវខ្ញុំសួរបងម៉ៃខ្ញុំទីងមើលហើយបើពងស៊ីបាយចឹងហ៎អីប្រដៃនែឆាតមួយស្រីនែខឹងអត់បើពងស៊ីបាយប្រដៃឆាតមួយស្រីអើអញនឹងស្អីចិត្តស្អីបើមិនខឹងហ្មងពងស៊ីបាយឆាតមួយស្រីអញក៏ខឹងដែរជួយអញចិត្តព្រះមែនដែលអត់ខឹងហ្នឹងហើយមិនព្រះនែឆេឆៅហ្នឹងណាដៃនែឆាតមួយស្រីមែនពេលខ្លះបើមិនដឹងរឿងគេច្បាស់លាស់យើងក៏និយាយឲ្យវាទៅពៀសទៅពៀសអញ្ចឹងជាទៀងទៀងអញចង់និយាយថានឹងឯងនឹងពេលខ្លះនឹងខឹងខ្លះអត់តាត់បងរឿងឬកុលអ្វីផងនឹងឯងឆុងឆាំងឆុងឆាំងអញវាខ្លាចច្រឹកនឹងឯងវាអញ្ចឹងមកចាំទេភ្លេចហើយនៅហ៎ស្អីគេភ្លេចហើយនៅស្អីគេមិនអួតថាស្អីទៅអាផ្លាទីនជ្រៀងព្រោះណាអាផ្លាទីនជ្រៀងព្រោះណាអាឡើយអាផ្លាទីនរហូតអាចារក៏អាផ្លាទីនទៀតជួបគេជ្រៀងព្រោះមែនអើព្រោះហើយព្រោះអាផ្លាទីនជ្រៀងព្រោះណាព្រោះណាអាចារផ្លាទីនធ្វើអាចារផ្លាទីនមកកាន់ពលាកូនឯងឥឡូវឆ្លោះគ្នាព្រោះហើយយកអាផ្លាទីនមកគេជ្រៀងមានទឹកដកកុំឲ្យយកតន់ទៅស្មានហ្នឹងលោកគេនៅណែខ្ញុំបាញ់មែនក៏អីដល់ពហុចិត្តពេកបើខ្វះគេពេញភូមិហើយគេកូនគេលំឡើងរោស៊ីរវើកការងារគេរីកការផងការងារក្រុមហ៊ុនផងកូនឯងលំឡើងនិយាយពីប៉ែហ្នឹងប៉ែកើតម៉ាត់ណាគោផ្លាទីនម៉ាត់ណាគោផ្លាទីនគាត់ថាបាយហូបតាបាយសោះនិយាយចឹងទៅឃើញផ្លាទីនជ្រៀងព្រោះណាព្រោះណាអាបោជាងព្រោះមែនអញ្ចឹងមកធ្វើទុនជាងព្រោះមែនអឺយកអាផ្លាទីនក្នុងម្ដងទៅផ្លាទីនវាផ្លាទីនបរាំងទៅលោកអើមិនថានិយាយថាបរាំងទេផ្លាទីនទឹក7ទឹក8ទេគាត់មកអាផ្លាទីនទឹក5មកជុលទៅតែទិញមាសដូចទិញឲ្យប្តីនិយាយទៅថៃមនុស្សចាប់តែខុសគ្នាវាមិនដូចគ្នាទេនៅមាត់ប៉ប៉ែទៀតប៉ុណ្ណឹងហើយណាប៉កែកទៀតក្បួនតាប្រច័ណ្ឌចង់ចិត្តណាណែមានរឿងប្រច័ណ្ឌទេវានិយាយតែតាមជាក់ស្ដែងហ្នឹង 100% ហើយព្រោះអាព្រោះអាឥឡូវដល់មកកូនកាមកកាន់មកលាព្រោះណាទីកូនព្រោះបោកចានបោកឆ្នាំងហឹងហឹងហឹងអស់ពីខ្ញុំឆ្លោះម៉ែដឹកដាក់វេនគ្នាហ្មងជិះបេម៉ែឯងនឹងពុកកាយកអាចារ្យផ្លាទីននឹងដែរទេផ្លាទីនទេផ្លាទីននៅប៊ូសទេមិនទាន់ធ្វើអាចារ្យហ្មងនោះហើយក៏ដូចដូចខ្ញុំហ្មងចឹងណែណែយកអាចារ្យនុវ៉ាន់នេះចាមកមកគេនេះយកអាចារ្យនុវ៉ាន់កាកាយើងមកគេហ្មងឃើញពុកម៉ាក់ខ្ញុំមកលេងឆ្លោះគ្នាម្ដង
អាញ់ទុកមុខទុកមាត់ឲ្យខ្ញុំសោះហ្មងមកទ្រាំលែងបានមកតែដាក់វាវាឆ្លោះខ្លាមកទុបទុបចង់ឲ្យធ្លែងទ្រូងទៅហើយវិធានាយ៉ាងនេះតោះកំនៅជុំគ្នាបាប់លែងឆ្លោះអោហើយពីរនាក់ហ្នឹងគ្រប់ខែខែហ្មងខែក្រោយហ្នឹងហើយតាណាគ្នាហ្មងដូចដាក់ងោគ្នាឯងមុនណាមុនកន្លះខែហ៎មុនក្រោយដឹងណាតើអូអត់ដល់កើតក្មួយអើយនឹងអតតនិយមគេមើលថាកើតខែក្រោយអញ្ចឹងហ៎ណែអតតនិយមអត់ម៉េចអីគេអេកោអូអញមិនចេះហៅគេមិនដែរមានកូនអត់ដឹងស្រីអាអតតនិយមគេមើលអេកោគេមើលតែដឹងស្រីដឹងប្រុសអើកូនគេចឹងតែលោកល្អើនចាក់និយមនឹងបានកូនបានចៅអតតនិយមចឹងណែដូចគ្នាម៉េះស្រីដែរហ្នឹងនេះអើយណ៎បានជំនួសដៃម្ដាយគេទេរកតែប្រទីបជំនួសខាងអាពុកធូហ្នឹងហើយកូនគេឲ្យកាត់ឡើងដល់ធូអំអមីងពូចង់បានចៅហ្នឹងឆាប់ឆាប់ហ្នឹងអត់ហឺវាចង់បានវាចង់បានហើយរឿងចៅនោះបើមិនដឹងធ្វើម៉េចវាជារឿងកូននិយាយរឿងកាកៅចៅកូនហ្នឹងឈឺចាប់ហ្នឹងនិយាយមកក្រមទ្រូហ្មងឯងឈឺចាប់ទៀតហ្នឹងសំបីតែពេលសំតនិកក៏វាឆាតជាមួយស្រីវាដែរអូយឯងក៏ដល់ស្ងាក់ណាស់ហ៎ណែបើថាមិនកើតទេអានឹងសម្រេចលើខ្លួនឯងណាបើកាត់ខ្លួនឯងបើឆេះខ្លួនឯងបើកើតខ្លួនឯងម៉ែជើងក្រោយដល់ជើងមុខអញ្ចឹងគិតដល់ខ្លួនឯងទៅកើតឬមិនកើតយ៉ាងម៉េចបើទ្រាំបានទ្រាំមិនបានអើម៉ែមិនបាយទេភ្លើងទៀនផ្លុំមនុស្សខ្លួនឯងនេះត្រែងកូនពិចារណាមើលទៅណាទៅគិតទៅឥឡូវឪពុកម្ដាយមិនបាយហាក់បីដូចជាមិនសមចាំទេវាបាបបាបផងវាមកខ្ញុំថាដល់មិនសមចេះទៅខ្ញុំក៏មិននេះដែរខ្ញុំក៏មិនកាន់ជើងវាដែរបើសិនតែប្តីមានស្រីមែនខ្ញុំថាការពិតវាអញ្ចឹងមែនពីនាងអញ្ចឹងមែនខ្ញុំនិយាយតែអានឹងភ្នែកយើងក៏អាចថាចាស់នឹងចេះតែចាក់រុកកាន់ជើងតែកូនឯងមិនកាន់ជើងកូនប្រសាចាមើលបាយហ្នឹងស៊ីបាយមាត់ហ្នឹងនិយាយប្រដាស៊ីប្រដានិយាយប្រដាអូស្អីគេដល់ថ្នាក់ស្នេហ៍ហើយដល់ថ្នាក់មុខប្រពន្ធមុខម៉ែក្មេងឯហ្នឹងអត់ខ្លាចយើងជាម៉ែក្មេងឪក្មេងទេថាតាវាតែខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏ឥឡូវគិតខ្លួនឯងទៅកុំឲ្យថាយើងបាច់បាក់វា